ពេលនិយាយពីការទូទាត់ប្រាក់តាមហាងឬក៏តាមអនឡាញវីសាកាតរបស់ធនាគារជីតម៉ុងគឺជាជម្រើសដ៏ល្អបំផុតព្រោះវាមានមុខងារឆ្លាតវៃនិងប្រព័ន្ធសុវត្ថិភាពខ្ពស់បំផុតលើសពីនេះលោកអ្នកអាចទូទាត់ប្រាក់បានទូទាំងពិភពលោកជាមួយនឹងអត្រាការប្តូរប្រាក់ទាបបំផុតនៅទាំងអស់គ្នាមានការជីតម៉ុងហើយនៅបើអត់មានទេអ្នកទាំងអស់គ្នាអាចស្នើនៅជីតម៉ុងបែង